គឺជាតួអង្គសំខាន់បំផុតសម្រាប់ជីវិតនៅលើផែនដីនេះក្នុងរាងកាយរបស់មនុស្សជាង60ទៅ70%គឺជាទឹកអញ្ចឹងហើយបើគ្មានទឹកយើងមិនអាចមានជីវិតទេទឹកគឺជាអាហារហើយទឹកក៏ជាឱសថទឹកផងដែរទឹកអាចជួយសម្រកទម្ងន់បែបធម្មជាតិជួយព្យាបាលអាការៈឈឺក្បាលបានយ៉ាងល្អជួយឲ្យអ្នកមើលទៅក្មេងជាងវ័យនិងស្បែកមានសុខភាពល្អជួយដល់ប្រព័ន្ធរំលាយអាហារនិងបញ្ហាទល់លាមកទប់ស្កាត់បញ្ហាក្រិចថ្លោះនិងរមួលក្រពើផងដែរមិនសូវមានជំងឺនិងមានអារម្មណ៍ថាខ្លួនឯងសុខភាពល្អហើយជាពិសេសកាត់បន្ថយការប្រឈមនឹងជំងឺមហារីកទាំងអស់នេះដោយសារតែយើងពិសាទឹកស្អាតមានអនាម័យនិងមានសារធាតុចិញ្ចឹមខ្ពស់ហើយនេះគឺជាទឹកពិសាបរិសុទ្ធអេកូទឹកពិសាបរិសុទ្ធអេកូធ្វើឲ្យជីវិតស្រស់ថ្លាចូលរួមសហការដោយ